បានអនុញ្ញាតគ្រប់នឹងជម្រាបសួរដល់ប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់ដែលតែងតែនិយមតាមដានរាល់ការ live ផ្ទាល់របស់អង្គភាពគេហទំព័រព័ត៌មាន SSB-TV ផងដែរបាទគណៈពេលនេះខ្ញុំបាទកំពុងតែមានវត្តមាននៅតាមបណ្ដោយផ្លូវបាទគឺ376ស្ថិតនៅក្នុងសង្កាត់បឹងអេងកង3ខណ្ឌបឹងអេងកងរាជធានីភ្នំពេញបាទកំពុងតែមាននៅករណីមនុស្សបាទធ្លាក់ពីលើអាគារបាទធ្លាក់ពីលើសំណង់អាគារមួយដែលមានហុំព័ទ្ធពណ៌ខៀវខៀវហ្នឹងប្រិមិត្តបាទគឺធ្លាក់តែចុះមកក្រោមបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតបាត់ទៅហើយបាទហើយយើងអត់ទាន់ដឹងអំពីមូលហេតុច្បាស់លាស់ថាតើគាត់ធ្លាក់ដោយសារតែរអិលឬក៏ដោយសារតែមូលហេតុអ្វីនោះទេបាទមិនទាន់ដឹងនៅឡើយទេបាទដងតាមចូលជាមួយនឹងរឿងកម្មកតាក្លែនេះមុនដំបូងឡើងយ៉ាងមិនដែរលោកពូគាត់ធ្វើការអត់ពាក់ខ្សែក្រវ៉ាត់អត់ធ្វើការអត់ពាក់ខ្សែក្រវ៉ាត់លោកពូគាត់ពេកប្រហែលខ្លួនគាត់ពេកប្រហែលខ្លួនគាត់ទេបាទដល់គាត់ធ្វើការងារទៅពាក់ខ្សែក្រវ៉ាត់ពេកលោកពូជួយពាក់ម៉ាស់ឡើងលើចំណុចថតតិចបាទបាទបាទស្របធ្វើសំណងដែរគាត់ខ្ញុំទៅតាឡាយទៅលើតែខ្ញុំតបលើសំនេះគាត់ខ្ញុំពាក់ខ្សែក្រវ៉ាត់ដែរពាក់ខ្សែក្រវ៉ាត់បាទខ្ញុំប្រយ័ត្នណាស់អានឹងការងារនេះពូដាក់ចាំបាច់ពូគាត់ហើយមិនចាំបាច់ទេគាត់ថាវាអាចជឿរយៈហេតុបាទយើងមើលអត់ឃើញទេលោកពូជាងសំណងដែលគាត់ធ្លាក់មកស្លាប់បាត់អស់អាយុជីវិតនេះជាមនុស្សប្រុសឬក៏ស្រីលោកពូមនុស្សប្រុសមនុស្សប្រុសអាយុប្រហែលជាប៉ុន្មានគេប្រុសជិតឆ្ងាយព្រោះអត់ដឹងគេប្រុសជិតឆ្ងាយអត់ដឹងប៉ុន្មានទេដឹងតែថាគាត់រៀងក្មេងដែរទេបាទហើយគាត់មានស្រុកកំណើតនៅណាហើយរងថ្ងៃឆ្នាំគាត់ដឹងគាត់ដឹងគ្រប់គូសាលោកពូជាផ្នែកជាងមួយរូបដែរនៅកន្លែងកាឋាននោះឬក៏អ្នកចិត្តខាងនេះទេខ្ញុំចិត្តខាងទេអ្នកចិត្តខាងនឹងទេខ្ញុំអត់មែនជាងទេមែនជាងទេខ្ញុំជាងភ្លើងបើណាខ្ញុំជាងពេកបើខ្ញុំនៅតែខ្ញុំនៅមុខក្រារិញជំនះនេះបាទគាត់លើកទូអង្គរហើយនោះគឺខ្ញុំមកជួយមកមើលទៅអូគាត់លើកថាគាត់ធ្លាក់ខ្លួនលោកពូបានមកជួយមើលបាទបើគាត់ខ្ញុំទៅពីក្បួនទៅមើលក្បួនគាត់ថាក្បួនខាងលើពូដឹងមែនតែអាគារនឹងមានឈ្មោះអីហើយក្បួនប្រហែលជាន់ទៅលោកដល់ខ្លួនឯងមិនដឹងទេរកបានជាន់ទេបាទអាគារនឹងមានឈ្មោះអីដែរលោកពូដែលកំពុងសាងសង់នឹងជាប្រភេទខុនដូឬក៏ជាផ្ទះល្វែងបាទខុនដូទេហើយជាខុនដូហ្នឹងបាទខុនដូទេបាទមិនតែល្វែងតែល្វែងផ្សេងបាទលោកពូបាទខុនដូនេះខុនដូចាំហើយបាទលោកពូមានអីផ្ដែមិនជិះចុងក្រោយពូឲ្យគាត់ប្រយ័ត្នប្រយែងពូកម្មកោដូចផ្សេងបាទខ្ញុំចូលជម្រាបបងប្អូនទាំងអស់ការក្នុងកម្មកោដែរធ្វើការអីទៅប្រយ័ត្នចុងក្រោយធ្វើបំផត់ធ្វើខ្សែក្រវ៉ាត់គឺខ្ញុំអត់ឡើងទេខ្ញុំរកធ្វើកម្មកោគេដែរបាទលោកពូបាទបាទហើយអត់មិនខ្សែក្រវ៉ាត់ខ្ញុំអត់ឡើងទៅទូយកបានទេបាទប្រាក់នោះវាអត់បាញ់ខែប៉ុន្តែអាប៉ាដៃបាក់ជើងនោះបាទរុងវាខ្លាំងជាងអវេទនីស្រាប់ទៀតបាទអរគុណច្រើនលោកពូខែជាម៉ោងប្រហែលទេគាត់ធ្លាក់នឹងបងម៉ោងកើតហេតុម៉ោង9ឬក៏ម៉ោង10ពូហើយខែម៉ោង8ជារង9ខែ9ចុះម៉ោងខែ9ណាពូណាបាទខែហ្នឹងគឺគេកំពុងតែធ្វើការរាល់ថ្ងៃឬក៏យ៉ាងណាធ្វើរាល់ថ្ងៃដែរគាត់ឡើងជាងសាគូនោះបាទចឹងប្រិយមិត្តទូទស្សនិកជនបានស្ដាប់នៅព័ត៌មានបឋមដែលលោកពូម្នាក់ជាអ្នកចិត្តខាងនៅទីនេះគាត់ជាជាងភ្លើងហ្នឹងគាត់បានឲ្យដឹងព័ត៌មានខ្លះខ្លះតាក់ទងជាមួយនឹងករណីបាទធ្លាក់បាទគឺករណីបរិសុទ្ធម្នាក់ហ្នឹងបានធ្លាក់ពីលើសំណង់អាគារមួយហ្នឹងបានស្លាប់បាត់បង់ជីវិតបាទគឺគាត់មានជាមនុស្សប្រុសបាទគឺជាប្រុសគាត់គឺជាបុគ្គលិកកម្មករនៅក្នុងការដ្ឋានសំណង់នេះផងដែរហើយគាត់បានឲ្យដឹងថាតាក់ទងជាមួយនឹងការស្លាប់បាត់បង់ជីវិតនេះផងដែរគឺជាបាទគឺជាការធ្វើប្រហែសមួយរបស់ជាងបាទគាត់គឺជាជាងបាទគឺជាកម្មករនៅទីនោះបាទដោយសារតែគាត់អត់ដាក់ខ្សែក្រវ៉ាត់បាទគឺអត់ពាក់ខ្សែក្រវ៉ាត់អញ្ចឹងហើយគឺទើបបណ្ដាលឲ្យគាត់ធ្លាក់ចុះមកក្រោមស្លាប់បាត់បង់ជីវិតតលតែម្ដងបាទហើយនេះគឺជាប្រភេទខុនដូបាទប្រហែលជាប្រភេទខុនដូនៃសំណង់អាគារនេះដែលកំពុងតែធ្វើការសាងសង់ជារៀងរាល់ថ្ងៃហើយតាក់ទងជាមួយនឹងទីតាំងកើតហេតុស្ថិតនៅខុនដូនេះផងដែរគឺស្ថិតនៅតាមផ្លូវ376ស្ថិតនៅក្នុងសង្កាត់បឹងកេងកង3ខណ្ឌបឹងកេងកងរាជធានីភ្នំពេញផងដែរបាទបាទហើយក៏បង្កឲ្យមានការភ្ញាក់ផ្អើលទៅដល់បងប្អូនប្រជាពលរដ្ឋនៅក្បែរនេះក៏ដូចជាក្រុមបងប្អូនយើងអ្នកសារព័ត៌មានជាច្រើនបានមកកាន់ទីនេះដើម្បីផ្ដិតយកព័ត៌មានទាន់ហេតុការណ៍ក៏ដូចជាទស្សនវិជ្ជាទូទៅនៃកន្លែងកើតហេតុដើម្បីជូនចែកជូនទៅដល់ពុកម៉ែបងប្អូនបានទស្សនាក៏បានជ្រាបផងដែរ
ហើយជាចុងក្រោយអំញ្ញមិញហ្នឹងលោកអ៊ំក៏គាត់បានប្រែប្រាំទៅដល់ក្រុមជាងជាងទាំងអស់បាទសូមមេត្តាមានការប្រុងប្រយ័ត្នកុំធ្វេសប្រហែសបាទត្រូវមានឯកសណ្ឋានមួកបាទនៅពេលធ្វើការមានមួកដាក់ខ្សែក្រវ៉ាត់ដាក់អីឲ្យបានត្រឹមត្រូវផងដែរបាទហើយយើងក៏ឃើញរថយន្តបាទសមុយក៏មកដល់កន្លែងកើតហេតុបាទដើម្បីធ្វើកសោលវិច័យនិងត្រៀមប្រឹក្សាសពចេញផងដែរហើយយើងក៏ឃើញខាងបងបងសមត្ថកិច្ចនៃអធិការបាទអធិស្ស្រ័យនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបាទក៏បានមានវត្តមានចុះអន្តរាគមន៍នៅទីតាំងកើតហេតុនេះផងដែរបាទនោះគឺអាគារខាងលើនោះប្រិយមិត្តពុកម៉ែបងប្អូនបាទគឺអាគារពណ៌ខៀវបាទគឺអាគារសំណង់ដែលកំពុងតែសាងសង់ពណ៌ខៀវបាទបាទបឹងចូល3បាទចឹងសូមកុំខ្វះប្រហែសឲ្យសោះនៅដោយសារតែការងារទាំងអស់នេះគឺប្រឈមនឹងគ្រោះថ្នាក់មែនទែនចឹងទាមទារឲ្យបងបងជាកម្មករបងបងផ្នែកការងារសំណង់វិស្វករហ្នឹងគឺត្រូវតែមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាពិសេសត្រូវតែគោរពទៅតាមបាទគឺបទបច្ចេកទេសផ្សេងផ្សេងបាទនៅក្នុងការពៀរខ្លួនរបស់នៅក្នុងការពៀរខ្លួនឯងគឺដូចជាការដាក់ខ្សែក្រវ៉ាត់ការពាក់មួកបាទការពាក់ឯកសណ្ឋានអីផ្សេងផ្សេងដែលអាចការពារខ្លួនឯងបាទពីគ្រោះថ្នាក់ដែលកើតជាយថាហេតុណាមួយផងដែរបាទចឹងសូមរំលឹកឡើងវិញប្រិយមិត្តពុកម៉ែបងប្អូនតើតើជាមួយនឹងករណីនៃការធ្លាក់បរិសម្នាក់ពីលើអាគារដែលកំពុងតែសាងសង់ណាសំណង់ដែលកំពុងតែសាងសង់ពីលើធ្លាក់ចុះមកខាងក្រោមបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតនេះបាទគឺស្ថិតនៅតាមបណ្ដោយផ្លូវ376បាទ376ស្ថិតនៅក្នុងសង្កាត់បឹងកេងកង3ខណ្ឌបឹងកេងកងរាជធានីភ្នំពេញផងដែរធ្វើឲ្យបរិសបាទបរិសម្នាក់ដែលជាកម្មករសំណង់បាទដែលធ្វើការនៅខាងលើនឹងបានធ្លាក់ស្លាប់បាត់បង់ជីវិតបាត់ទៅហើយហើយតាមសម្ដីរបស់បងប្អូនប្រជាពលរដ្ឋគឺលោកអ៊ំម្នាក់បាទតែគាត់នៅជិតខាងគាត់បានឲ្យដឹងថាមូលហេតុដែលបណ្ដាលឲ្យស្លាប់នេះគឺដោយសារតែការធ្វេសប្រហែសបាទមិនបានពាក់ខ្សែក្រវ៉ាត់អីត្រឹមត្រូវបាទហើយយើងក៏ឃើញមានបាទខាងរដ្ឋជនសមុយនៃរបស់មន្ទីរពេទ្យ1បាទបានមកដល់កន្លែងកើតហេតុដើម្បីធ្វើកសោតវិច័យក៏ដូចជាធ្វើការរៀបចំបាទដឹកសាកសពដើម្បីបញ្ជូនទៅធ្វើបុណ្យតាមប្រពៃណីហើយយើងក៏ឃើញមានវត្តមានបងប្អូនសមាជិកនៅមូលដ្ឋាននេះផងដែរបាទហើយក៏មកឲ្យមានការភ្ញាក់ផ្អើលទៅដល់បងប្អូនបាទនៅទីនេះក៏ដូចជាក្រុមបងប្អូនអ្នកសាព័ត៌មានយើងបានចុះមកផ្ដិតយកទិដ្ឋភាពបាទទូទៅដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនផងដែរបាទបាទប្រិមទូតសិជនចឹងតាក់ទងជាមួយនឹងករណីនៃការធ្លាក់ពីលើអាគារបណ្ដាលឲ្យស្លាប់បរិសុទ្ធម្នាក់នៅក្នុងទឹកដីខណ្ឌបឹងកេងកង3សង្កាត់បឹងកេងកង3ខណ្ឌបឹងកេងកងរាជធានីភ្នំពេញស្ថិតនៅតាមបណ្ដោយផ្លូវ376នៅខណៈពេលនេះខ្ញុំបាទក៏សូមបញ្ជាក់ផងដែរហើយព័ត៌មានបឋមដែលខ្ញុំបានជម្រាបជូនទៅដល់ប្រិមពុកម៉ែបងប្អូននោះបាទគឺមានតែប៉ុណ្ណឹងហើយសម្រាប់ព័ត៌មានលម្អិតក៏ដូចជាព័ត៌មានបន្ថែមខ្ញុំបាទនឹងធ្វើការអាប់ដេតនៅក្នុង page SSB-TV live ផងដែរបាទដើម្បីជូនព័ត៌មានបន្ថែមនៅពេលក្រោយទៀតបាទខណៈពេលនេះផងដែរខ្ញុំបាទសម្បត្តិ01ក៏សូមបញ្ចប់នៅការ live ត្រឹមតែប៉ុណ្ណេះអរគុណដល់ពុកម៉ែបងប្អូនទាំងអស់ដែលតែងតែនិយមតាមដានក៏ដូចជាគាំទ្រនៅការ live នៅព័ត៌មានទាន់ហេតុការណ៍ក៏ដូចជាព័ត៌មានផ្សេងផ្សេងរបស់អង្គភាព SSB-TV ផងដែរបាទខណៈពេលនេះផងដែរខ្ញុំបាទសម្បត្តិ01សូមអរគុណសូមគោរពលាបាទ